សម្ព័ន្ធនយោបាយហ្វ្រង់កូហ្វូនីហៅកាត់ថា APF ដែលជាប្រទេសនិយាយភាសាបារាំងសន្យាចែករំលែកព័ត៌មានអំពីឱកាសវិនិយោគនៅកម្ពុជាទៅកាន់អ្នកវិនិយោគនៅតាមបណ្ដាប្រទេសភាសាបារាំងដើម្បីឲ្យពួកគេចូលមកវិនិយោគនៅកម្ពុជាការសន្យានេះបានធ្វើឡើងក្នុងឱកាសដែលសម្ព័ន្ធនយោបាយហ្វ្រង់កូហ្វូនីដឹកនាំដោយលោក Geoffroy Debesouf ចូលជួបសម្ដែងការគូសមនិងពិភាក្សាការងារជាមួយសម្ដេចមហាបពរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជានៅរសៀលថ្ងៃទី8ខែកក្កដាឆ្នាំ2024ក្នុងជំនួបនេះលោកប្រធាន APF បានជម្រាបសម្ដេចធិបតីអំពីភាពជាដៃគូដ៏ល្អប្រសើរក៏ដូចជាការភ្ជាប់ទំនាក់ទំនងរវាងវិស័យឯកជននៃប្រទេសទាំងពីរហើយតាមរយៈដំណើរទស្សនកិច្ចនៅកម្ពុជានាពេលនេះលោកនឹងបន្តជំរុញនិងចែករំលែកព័ត៌មានអំពីកម្ពុជាទៅវិនិយោគិននិយាយភាសាបារាំងឲ្យមកវិនិយោគនៅកម្ពុជាបន្ថែមទៀតលោកប្រធាន APF បានគោរពជំរាបសម្ដេចធិបតីអំពីការរៀបចំកិច្ចប្រជុំកំពូលហ្វ្រង់កូហ្វូនីនាខែតុលាឆ្នាំ2024នៅប្រទេសបារាំងហើយក៏បានជំរាបសម្ដេចធិបតីថាប្រទេសបារាំងបានគាំទ្រយ៉ាងពេញទំហឹងចំពោះបេក្ខភាពកម្ពុជាធ្វើជាម្ចាស់ផ្ទះកិច្ចប្រជុំកំពូលហ្វ្រង់កូហ្វូនីនៅឆ្នាំ2026ហើយសង្ឃឹមថាកម្ពុជានឹងបានសិតធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូលហ្វ្រង់កូហ្វូនីនៅឆ្នាំ2026ខាងមុខផងដែរលោកប្រធាន APF បានលើកឡើងថាការរៀបចំកិច្ចប្រជុំកំពូលនេះជាឱកាសក្នុងការទាក់ទាញបណ្ដាក្រុមហ៊ុនវិនិយោគពីបណ្ដាប្រទេសហ្វ្រង់កូហ្វូនីជុំវិញពិភពលោកមកវិនិយោគនៅកម្ពុជាសម្ដេចធិបតីនាយករដ្ឋមន្ត្រីបានសម្ដែងការស្វាគមន៍ចំពោះលោក Geoffroy Debesouf និងគណៈប្រតិភូដែលបានអញ្ជើញមកបំពេញទស្សនកិច្ចនៅកម្ពុជាសម្ដេចធិបតីបានវាយតម្លៃខ្ពស់ចំពោះទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការដ៏រឹងមាំរវាងកម្ពុជានិងបារាំងក៏ដូចជាការភ្ជាប់ទំនាក់ទំនងរវាងវិស័យឯកជននិងវិស័យឯកជនរវាងប្រទេសទាំងពីរផងដែរសម្ដេចធិបតីក៏បានគូបញ្ជាក់អំពីការបន្តពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការកម្ពុជាបារាំងឲ្យកាន់តែរឹងមាំបន្ថែមទៀតហើយសម្ដេចធិបតីក៏បានរំលឹកអំពីជំនួបរបស់សម្ដេចជាមួយលោកអេម៉ានុយអែលម៉ាក្រុងប្រធានាធិបតីបារាំងក្នុងពេលសម្ដេចអញ្ជើញបំពេញទស្សនកិច្ចផ្លូវការនៅបារាំងកាលពីខែមករាឆ្នាំ2024សម្ដេចធិបតីបានរំលឹកថាក្នុងពេលនោះថ្នាក់ដឹកនាំទាំងពីរបានពិភាក្សាអំពីគំនិតប្រដូចផ្ដាំបង្កើតមជ្ឈមណ្ឌលវប្បធម៌និងភាសាបារាំងថ្នាក់តំបន់នៅក្នុងប្រទេសកម្ពុជាក្នុងជំនួបនេះសម្ដេចធិបតីក៏បានសម្ដែងក្តីរីករាយចំពោះក្រុមហ៊ុនបារាំងដែលបានមកបោះទុនវិនិយោគនៅកម្ពុជាដែលនេះបង្ហាញពីជំនឿចិត្តយ៉ាងខ្លាំងក្លារបស់វិនិយោគិនបារាំងសម្ដេចធិបតីសង្ឃឹមថាការភ្ជាប់ទំនាក់ទំនងរវាងវិស័យឯកជននៃប្រទេសទាំងពីរនឹងកាន់តែរីកចម្រើនបន្ថែមទៀតសម្ដេចធិបតីក៏បានថ្លែងអំណរគុណចំពោះរដ្ឋាភិបាលបារាំងដែលបានគាំទ្រកម្ពុជាធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូលហ្វ្រង់កូហ្វូនីនៅឆ្នាំ2026ក្នុងជំនួបនេះសម្ដេចធិបតីក៏បានគូបញ្ជាក់ជូនលោកប្រធាន APF និងគណៈប្រតិភូអំពីការដាក់ចេញគោលនយោបាយដើម្បីធានាបរិយាកាសធុរកិច្ចល្អប្រសើរនិងធានាបានភាពប្រកួតប្រជែងរបស់កម្ពុជាតាមរយៈការអនុវត្តច្បាប់វិនិយោគនិងការដាក់ចេញនូវយន្តការដែលមានភាពបត់បែនដើម្បីផ្តល់ការគ្រប់គ្រងនិងឆ្លើយតបទៅនឹងតម្រូវការរបស់វិនិយោគិននិងវិស័យឯកជននៅព្រះរាជាណាចក្រកម្ពុជា